បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dina Food Table បាទថ្ងៃនេះខ្ញុំមកធ្វើក្រែគេនៅខាងស្រុកខាងភូមិក្នុងខាងមុខស្រុកមុខកំពូលខេត្តកណ្ដាលបាទឡូខ្លួនជាខ្ញុំកំពុងតែសម្អាតហើយបាទនេះទៀតតែបាយសម្អាតហើយក្រែនេះជាប្រភេទឈើបេងបាទឈើបេងបាទបាច់គេបាច់ខាងបាច់ខាងលើខាងបាទនេះគឺស្លឹកក្រែរបស់វានេះស្លឹករបស់វារមៀតក្រែបាទដាងឿគឺមុខហុកបាទនេះវាជាប្រភេទឈើបេងទាំងអស់ទាំងឡាយដើម្បីបាច់ក្បាំងកន្លែងនេះក៏បេងដែរប្រយោជន៍គឺប្រយោជន៍វាស្អាតមែនតើបេងមុខហុកខាងលើនេះឡៃជឿនទៅសម្អាតហើយបាទអាខាងលើនេះមានដាក់បកគោលមុងបាទដាក់គោលមុងក្រនដវៃវាបីដីវៃខ្លាញ់បាទជាឆ្នាំស្អុយតិចគឺមួយថ្ងៃបាទហើយជាមានទៅដល់សម្បត្តិណាបងប្អូនទាំងអស់គ្នាមានគ្រឿងសង្ហារឹមចាស់ចាស់អីអាចតំណងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទខាងលើនេះខ្ញុំដើរបាញ់ដល់ទីកន្លែងតំណងអរគុណចំពោះការតាមដាននៅវីដេអូនេះបើមានកំហុសឆ្គងយ៉ាងណាមេត្តាការទៅអភ័យទោសជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា